គ្រូតនៈណាលោកអេពូថងមានជំងឺធាត់លើគីឡូទឹកនោមផ្អែមលើឈាមអាស៊ីតនិងជំងឺច្រានមកទៀតបងប្អូនជាទីគោរពអាននៅពេលថ្មីថ្មីនេះលោកអេពូថងដែលជាអតីតស្ដេចប្រដាលស្រុកខ្មែរបានឆ្លងនៃជំងឺកូវីដដែលបង្កឲ្យមានការป่วยបរំយ៉ាងខ្លាំងបន្ទាប់ពីលោកមានជំងឺប្រចាំកាយជាច្រើនមកករណីដែលលោកមានជំងឺប្រចាំកាយនេះ ដែលទោះអស់ម្នាក់ម្នាក់ជាពិសេសអ្នកគាំទ្រមានការព្រួយបារម្ភคล้าย robot លោកបាត់នោះយ៉ាងណាក៏ដោយបញ្ហានេះទុបីជាស្ថិតនៅក្នុងស្ថានភាពសង្គ្រោះបន្ទាន់លោកអេពូថងក៏កំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងពីព្រោះខ្សោយអុកស៊ីហ្សែននិងសេរ وم ដាក់នៅជាប់ដៃរហូតមានករណីគួរឲ្យភញផ្អើលជាខ្លាំងក្រោយពីទទួលបានដំណឹងថា អតីតកីឡាករប្រដាល់ល្បីឈ្មោះលោកអេពូថងត្រូវបានរកឃើញថាវិជ្ជមាននៃជំងឺកូវីដការបញ្ជាក់នេះគឺត្រូវបានធ្វើឡើងដោយលោកអឹមជីវាដែលបានមកហោះរូបភាពនិងក្លឹមសារបញ្ជាក់ថាកីឡាកររូបនេះគឺមានវិជ្ជមាននៃជំងឺកូវីដដែលនៅក្នុងរូបថតលោកហៈ៣ដូចជាមានស្ថានភាពស្ងົນស្ងើបើខ្លាំងព្រោះតែត្រូវជំនួយ ជាបន្តពីព្រោះថាករណីជំងឺដែលត្រូវការធំបំផុតនោះគឺខ្វះអុកស៊ីហ្សែនលោកអឹមជីវាបានបញ្ជាក់ថាលោកអេពូថងពិតជាមានវិជ្ជមានជំងឺ Covid ពិតប្រាកដមែនហើយហើយបច្ចុប្បន្នកំពុងតែសម្រាប់ជាបាល់ជំងឺ Covid នៅពេលហុកកាលាឋានជិតអូឡាំពិកលោកឲ្យដឹងទៀតថាតើបតែនឹងទទួលបានដំណឹងនៃករណីរោគឃើញវិជ្ជមានជំងឺ Covid ហើយវាគឺជាប្រភេទជំងឺផ្លូវដង្ហើមហៅលឺពីអតីតកីឡាករល្បីល្បាញកម្ពុជាម្នាក់នេះផងដែរហើយលោកក៏បានមិនតន់ដឹងនៅឡើយដែរថាតើសមាជិកគ្រួសាររបស់លោកណាខ្លះដែលកើតជំងឺ Covid នៅឡើយទេលោកក៏បានមានក្តីបារម្ភអំពីស្ថានភាពនៃជំងឺរបស់កីឡាករប្រដាល់នឹងជាគ្រូបង្វឹកផ្នែកប្រដាល់នោះនេះពីព្រោះថាបើតាមរូបភាព ដែល ਲੋ កទទួលបាននោះគឺមានស្ថានភាពសុខភាពលោកចោះខ្សោយបន្តិចម្ដងបន្តិចម្ដងហើយលោកនឹងព្យាយាមស្វែងរកដំណឹងលំអិតបន្ថែមពីក្រុមគ្រូសាររបស់គាត់បន្ថែមទៀតលោកថានៅពេលកន្លងទៅលោកក៏ធ្លាប់យកអํานោយជាថាវិការនិងគ្រឿងឧបភោគបរិភោគមួយចំនួនរបស់សត្វបរិសជននិងថាវិការផ្ដោតខ្លួនរបស់អតីតកីឡាកររូបនេះផងដែរ ព្រោះតែលោកមានជំងឺប្រចាំកាយលឺឈាមនឹងទឹកនោមផ្អែមលោកក៏បានមានករណីជូនពើគាត់ពីចំណាយពីព្រោះថាឲ្យគាត់ឆាប់ជាសះស្បើយគូបញ្ជាក់ផងដែរថាអតីតកីឡាករជើងខ្លាំងប្រចាំស្រុកខេមែរគ្មានគូប្រកួតលោកអេពីថងមានវ័យ48ឆ្នាំគឺជាមកចាស់ខ្សែក្រវាត់សេរីពិភពលោកផងដែរនាងជាគ្រូបងវង ជំងឺចិត្តកីឡាករខ្មែរនឹងធ្លាប់បានចូលសម្រាកនៅក្នុងមន្ទីរពេទ្យ8ព្រោះជំងឺខ្សោយកម្លាំងនិងឡើងជាតិអាស៊ីតលើសជាតិខ្លាញ់និងខ្លាញ់រុំបេះដូងបេះដូងលូតញាប់ខុសធម្មតារួមទាំងជំងឺបញ្ហាផ្លូវចិត្តជាដាមដោយចំណុះពលរដ្ឋនេះមានបំណងដើម្បីទៅបានពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like